មិនទុកជាប្រភពចំណូលរបស់លោកសុកហេងដែលជាអធិការនគរបាលខណ្ឌទួលគោកប្រភពពីប្រជាពលរដ្ឋនៅក្នុងសង្កាត់ផ្សារដេប៉ូ3និងសង្កាត់មួយចំនួននៅក្នុងខណ្ឌទួលគោកគឺបានដឹងថាបច្ចុប្បន្នក្នុងមូលដ្ឋានរបស់ពួកគាត់មានលបែងភ្នាល់តាមអនឡាញជ្រកក្រោមយីហោហាងអ៊ីនធឺណិតនិងលបែងកតុយលេខក៏ដូចជាលបែងស៊ីសងផ្សេងៗទៀតរៀលដាលយ៉ាងគំហុកបំផុតហើយមិនឃើញលោកសុកហេងដែលជាអធិការនគរបាលកុំសម្លក់ខ្ញុំខ្ញុំគ្រាន់តែអានធម្មតាទេបាទកុំសម្លក់ខ្ញុំមិនដែលឃើញលោកសុកហេងអធិការនគរបាលខណ្ឌទួលគោកនិងលោកឯកឈុនឌឿនដែលជាអភិបាលខណ្ឌទួលគោកចាត់វិធានការទប់ស្កាត់ឡើយតាមការបង្ហើបពីមន្ត្រីនគរបាលក្នុងអធិការខណ្ឌទួលគោកមួយចំនួនបានដឹងថាលោកសុកហេងគឺចំណាយដើមទុនយ៉ាងច្រើននៅក្នុងការទទួលតំណែងជាអធិការនគរបាលខណ្ឌទួលគោកទើបខំស្រង់ដើមបញ្ហានេះគឺជារឿងដែលលោកឧត្តមសេនីយ៍ឯកសតហេតស្នងការនគរបាលរាជធានីភ្នំពេញមិនគួរមើលរំលងតទៅទៀតទេព្រោះបច្ចុប្បន្ននេះសបាយស៊ីសងខុសច្បាប់កើតឡើងពេញបន្ទុកក្នុងទឹកដីនៃខណ្ឌទួលគោកហើយលោកសុកហេងគឺសំងំស្ងាត់ឈឹងតែម្ដងខ្ញុំថាកុំអោយសម្លក់ខ្ញុំបាទកុំសម្លក់ខ្ញុំគ្រាន់តែផ្ដល់នៅអវ័យដែលជាការខ្វះចន្លោះនោះទេប៉ុន្តែបើសិនទេថាមិនពិតលោកអាចធ្វើការបរិយាយបកស្រាយបានទៅសម្លក់ធ្វើស្អីបាទកុំសម្លក់យើងឃើញចេះបច្ចុប្បន្នតកតងទៅនឹងបញ្ហាលបែងស៊ីសងនៅក្នុងរាជធានីភ្នំពេញបាទមានច្រើនគួរសមដែរដែលអធិការខណ្ឌបាទអធិការក៏ដូចជាអភិបាលខណ្ឌលោកគួរតែមានវិធានការលោកគួរតែដោះស្រាយទៅតាមនីតិវិធីទៅតាមជំនាញប៉ុន្តែយើងឃើញថាការផ្សព្វផ្សាយទៅជាផ្សព្វផ្សាយមហាផ្សព្វផ្សាយក៏ប៉ុន្តែអាបញ្ហាតាក់ទងលបែងស៊ីសងហេតុអីបាននៅតែមានដដែលបាទហេតុអីបានជានៅតែមានដដែលមកពីអីមកពីត្រូវគ្នាឬមួយក៏យ៉ាងណាណាទូយ៉ាងដូចជាលោកសុកហេងដែលជាអធិការខណ្ឌវត្តមហាជនបាទលើកឡើងថាចំណាយធនធានវាច្រើនដែរដើម្បីបានទទួលជាអធិការហ្នឹងអញ្ចឹងត្រូវស្រង់ដើមឬមួយក៏យ៉ាងម៉េចបានជាសំងំឈឹងនៅពេលដែលប្រជាពលរដ្ឋមានការព្រួយបារម្ភតាក់ទងទៅនឹងបញ្ហាលបែងស៊ីសងព្រោះថាលបែងស៊ីសងវានាំឲ្យកើតមានអំពើបាទអសន្តិសុខផ្សេងផ្សេងបាទវានាំឲ្យមាននៅអំពើអសន្តិសុខផ្សេងផ្សេងអញ្ចឹងសូមគិតពិចារណាបាទសូមគិតពិចារណាហើយដោះស្រាយបញ្ហានេះជូនដល់ប្រជាពលរដ្ឋដើម្បីបញ្ជៀសនៃការភ័យខ្លាចបញ្ជៀសនៃការព្រួយបារម្ភបាទទស្សនវិជ្ជាសូមសម្រាប